ដាក់មួយម៉ាត់ស្ងាត់ប្រុសមួយស្រកដីលើប្រិយាប្រើសម្តីដល់មុតស្រួចចាក់បេះដូងអ្នកគមត្រួតដោយពលពីថាគេនៅចាំបានថាអ្នកនឹងលើប្រិយានឹងលោកបលិសរូបសង្ហាឈ្មោះហេងកំហៀងបានដឹកដៃគ្នាចូលរោងការតាមប្រពៃណីកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021កន្លងទីនេះចាក់ដល់អញ្ជើញភៀវត្រឹមតៃ20តុកប៉ុណោដល់មកជាក់ដាញ់លឹះដល់ទៅ20តុកអៃណោ ចាក់កៅរៀបការរហូតមកដល់ពេលនេះមានរយៈពេល5ថ្ងៃហើយហើយពួកគេបានទៅក្រាបទៅឃុំនៅខេត្តកំពតចំនួន2ដងហើយដែលលទ្ធផលត្រូវបានចាក់អ្នកនេះលើប្រជាបញ្ជានៅក្នុងការឡាយរបស់ខ្លួនថាអំបិលទាំង2ដងដូចយ៉ាងណាពេលនេះពួកគេទាំង2នាក់ចាំមានកូនជាដំណាក់ជាមរួមគ្នាហើយហើយអ្នកនេះលើប្រជាតើបតែទៅពិនិត្យផ្ទៃពោះការពីពេលថ្មីៗនេះ ជាពួកគេតាំងតែបង្ហាញវត្តមានចាននៅតាមការឡាយជាមួយគ្នាយ៉ាងផ្អែមល្ហែមហើយឃើញថាលោកពលិសចាពលិសរូបសង្ហាប្តីអ្នកនាងលឺប្រជានោះមិនសូវនិយាយច្រើនទេបានតែញញឹមបំណោះតែសម្តីលោកមួយមួយពិតជាចាក់ដោតខ្លាំងណាស់ចាប្រការនេះត្រូវបានអ្នកគ្រប់ត្រនអ្នកនាងលឺប្រជាធ្វើការសាស្ត្រតាំងពីមុនពេលរៀបការមកម្ល៉េះហើយក្រោយរៀបការ ក៏នៅតែសរសើរទៀតថាលោកប៉ូលីសរូបសង្ហាឈ្មោះហេងកំហៀងសុភីរៀបសានឹងសាកសំជាមួយអ្នកនាងលឹបរិយាខាងຫນ້າចាចំពោះលោកហេងកំហៀងក៏ធ្លាប់បញ្ជាក់ដែរថាខ្ញុំមិនដែលដាល់ទៅប្រៅគេថាខ្ញុំជាមនុស្សល្អនោះទេតាត់ក៏ប៉ុន្តែមានគេមកសពតតគ្នាមកប្រាប់ខ្ញុំថាខ្ញុំនឹងជាមនុស្សដែលគួរឲ្យស្រឡាញ់ នឹងចង់រាប់អានខាងណាស់រក្សាតម្លៃកូនប្រោប្រៅបែនដងបរិស័ទធ្វើជាចំណងមិត្តភាពកំប្រើមនុស្សសេចក្តីចេតនាคล้ายមកបោកប្រាស់ទឹកចិត្តបរិស័ទរបស់អ្នកណាម្នាក់អីព្រោះថាវាមិនកងវងនោះទេយល់អត់បានជួយលក់លេប្រពន្ធទេថ្ងៃនេះតាមរយៈនេះមានការលើកសរសើរបន្ថែមតាមរយៈ comment ថា សម្ដេចដើមានអត្តន័យចំណងមិត្តភាពคล้ายๆបានតែមួយផ្លេតតែចំណងមិត្តភាពចាស់មិត្តភាពពិតប្រកາດតើបានយូរអង្វែងសម្ដេចនឹងទង្វើគឺមិនដូចគ្នាទេភាពល្អរបស់មនុស្សមិនមែនស្ដែងឡើងតាមរយៈពាក្យសម្ដេចទេខ្ញុំគំត្រអាយដល100%អូយយពូជាដាក់មួយម៉ាត់ស្ងាត់ប្រុសមួយស្រុកបងជា ជាត្រឡាញ់ខេបសិនចាត្រឡាញ់ខេបសិនបាញ់បេះដូងមកបង